ឆ្នាំនេះយើងឆ្នាំទៅយើងដូចចំណាយជាង30,000 លានទៅលើឆ្នាំលើឈាមឆ្នាំទឹកនោមផ្អែមព្រោះនេះគឺប្រជាពលរដ្ឋយើងច្រើនមានបញ្ហាហើយកន្លងទៅខ្ញុំឆែកមើលគឺកន្លែងខ្លះគាត់លំបាកយើងឆ្នាំតិចមកយកម្ដងមួយអាទិត្យអីចឹងបើគាត់នៅមណ្ឌលគិរីជិះ2 ម៉ោងប្រយោគអីអញ្ចឹងបានក្នុងវិធានការកលឹះនេះគឺយើងដាក់ពង្រឹងមណ្ឌលសុខភាពពេលបង្អែកអញ្ចឹងបានជាឆ្នាំទៅហើយចាប់ពីឆ្នាំនេះទៅយើងថែម8ទៅ10 លានដុល្លារក្នុងមួយឆ្នាំបដោតទៅលើតែថ្នាំទឹកនោមផ្អែមថ្នាំលើឈាមបាទដើម្បីឥឡូវប្រជាពលរដ្ឋគាត់ទៅយកម្ដងអាចដល់មួយខែទៅជាងទៅតែអញ្ចឹងគាត់មានការសប្បាយចិត្តហើយទាំងអស់នេះហើយគឺជាអ្វីដែលយើងអាចភ្ជាប់ជាមួយគាត់មើលនៅចំណុចនេះហើយយើងកំពុងតែតម្លាក់ពេទ្យបន្ថែមទៀតឆ្នាំទៅយើងឲ្យរើស700 នាក់ហើយឆ្នាំនេះជាង600 នាក់ដើម្បីបំពេញទៅឲ្យតាមមូលមណ្ឌលសុខភាពនិងពេទ្យបង្អែកពួកខ្ញុំគិតថាមណ្ឌលសុខភាពពេទ្យបង្អែកគឺអ្វីដែលជួរមុខបំផុតអ្នកនៅភ្នំពេញគាត់មានលទ្ធភាពទៅព្យាបាលនៅ clinic ឯកជនតែអ្នកនៅមូលដ្ឋានឆ្ងាយគឺតលតែមណ្ឌលសុខភាពពេទ្យបង្អែកបាទហើយនេះត្រូវតែបង្កើនព្រោះនឹងឲ្យពង្រឹងមូលដ្ឋានបាទហើយពេលដែលយើងដាក់បសសដាក់បានក្រីកតលតែគុណភាពនៃសេវាល្អបើសិនជាគាត់ទៅមានអានឹងមែនតែកាន់បាននឹងទៅអត់មានថ្នាំអត់មានអីក៏អត់ដែរបាទហើយអាយដាមជាងរ៉ាទប់នឹងដាក់មកខ្ញុំម្សិលមួយថ្ងៃនេះហើយខ្ញុំបានចាំអញ្ជើញvớiអាយដាមអូនប៉ុននិរតគឺពេលបងឯងស្រុកនេះទៅបង្កើនសមត្ថភាពនៅក្នុងការជួយសង្គ្រោះបឋមហើយកន្លងទៅយើងមាន98 កន្លែងដែលមានគ្រប់ស្តង់ដារដែលអាចវះកាត់គឺមានតែ20 កន្លែងជាងទេទៅខ្វះ61 កន្លែង61 កន្លែងនេះពេទ្យមានសមត្ថភាពប៉ុន្តែឧទាហរណ៍ថាបែកផ្នែកពោះវៀនអីហ្នឹងអត់ហ៊ានវះទេអញ្ចឹងទៅដឹកមកពេញពេលខ្លះទៅខេត្តអីពិបាកហើយកិច្ចការគេនេះគឺជួយជីវិតប្រជាពលរដ្ឋអញ្ចឹងបានឥឡូវនេះគឺសរុបទាំងអស់ដូចជិត20 លាន8ទៅ10 លានដុល្លារអញ្ចឹងខ្ញុំដើម្បីកែលម្អហេដ្ឋារចនាសម្ព័ន្ធ ICU នៅស្រុកពេទ្យបង្អែកកម្រិត 2ហើយបំពាក់សម្ភារៈសំខាន់មួយចំនួនមានម៉ាស៊ីន Labo វិបសិនគីមីបំពាក់ X-ray អីផ្សេងហ្នឹងគឺបាទហើយមានម៉ាស៊ីន Ecography អីឲ្យគ្រប់សម្រាប់ឲ្យពេទ្យយើងអញ្ចឹងខ្ញុំបានចាឯកភាពហើយដោះឲ្យតែម្ដងបាទដើម្បី61 ស្រុកនេះនឹងបានពេទ្យបង្អែកស្រុកឆ្នាំក្រោយនេះហើយបើសិនជាអាចធ្វើលឿនអាចរយៈពេលប្រហែលក្នុងការធ្វើក្នុងមួយឆ្នាំអញ្ចឹងចាប់ពីឆ្នាំក្រោយទៅគឺពេទ្យស្រុកអាចមានសមត្ថភាពវះកាត់សង្គ្រោះបន្ទាន់ពេញដៃពេញជើងទូទាំងប្រទេសបាទ